ហើយម៉ាក់ថ្ងៃហ្នឹងម៉ាក់ទិញម៉ាស៊ីនម៉ាស្សាមុខទៅម៉ាក់ណោះ ចាខ្ញុំបាននេះមុខខ្ញុំម៉ាសាហើយនេះចា30 ហ្នឹងចឹងមិនមើលទៅឡើងតឹង ម្ដងម្ដងវ៉ា69 70 ចា 68 នឹង68និង70ឡើង70ឡើងក្មេង 70 ហ្នឹងហើយ 70ក្មេងជាង68 70ក្មេងជាង68ចាស្អាតណាស់ម៉ាក់ស្អាតណាស់ឥឡូវម៉ាក់បានទិញម៉ាស៊ីនយកទៅម៉ាស្សាបន្ថែមទៀតបានណោះដើម្បីឲ្យកាន់តែស្អាតជាងនឹងទៀតចាហ្នឹងហើយចាអញ្ចឹងអឺហ្នឹងហើយចាអញ្ចឹងនេះគឺជាម៉ាស៊ីនម៉ាស្សាមុខចា ជួយផ្សាយពាណិជ្ជកម្ម ជួយផ្សាយពាណិជ្ជកម្មចាហ្នឹងហើយម៉ាក់ជួយបើក រលែកម៉ាសា ចា អាយ៉ាបេណែ ចាហ្នឹងហើយអូចាអញ្ចឹងឥឡូវម៉ាក់គាត់ស្អាតហើយឥឡូវគាត់ទិញម៉ាស៊ីនយកទៅម៉ាស្សាឲ្យកាន់តែស្អាតជាងនឹងទៀតមែនទេម៉ាក់ចាហ្នឹងហើយអញ្ចឹងស្អាតនេះមិនមែននៅស្ងៀមស្ងៀមស្អាតទេម៉ាក់ណោះតោះតែយើងប្រឹងប្រែងធ្វើវាបានវាស្អាត ដល់ចៃដន្យ ចាហ្នឹងហើយមិនមែនអ្វីដែលបានមកហ្នឹងចៃដន្យទេ មិនមែនចៃដន្យទេ ចាហ្នឹងហើយអញ្ចឹងម៉ាក់ប៉ាទាំងអស់គ្នាកុំភ្លេចណាឥឡូវម៉ាក់គាត់ស្អាតហើយឥឡូវគាត់ទិញយកទៅប្រើប្រាស់ដើម្បីឲ្យស្អាតថែមទៀត មកបងប្អូនហើយដែលឃើញនេះពេញចិត្តមេ ហ្នឹងហើយ មេពេញចិត្ត BA 25ឆ្នាំ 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 ពេញចិត្ត BA ចា Handsome boy, handsome woman, ហ្នឹងហើយ handsome boy handsome beautiful woman woman. ចាអញ្ចឹងឥឡូវម៉ាក់កូនអរគុណច្រើនណាស់ម៉ាក់ណាដែលម៉ាក់កូនដូចថាបានជួយទិញម៉ាស៊ីនម៉ាស្សាយកទៅម៉ាស្សានៅផ្ទះបន្ថែមទៀតណាម៉ាក់ណាចាហើយអញ្ចឹងម៉ាក់សូមឲ្យម៉ាក់ជួយផ្ដាំផ្ញើទីមើលភាពស្រស់ស្អាតហ្នឹងមិនមែនអង្គុយនៅស្ងៀមស្ងៀមវាបានមកទៅទេមែនទេម៉ាក់ទោះឲ្យយើងប្រឹងប្រែងកែលម្អវាតាំងពីប្រើលេប្រើម៉ាស៊ីនអីចឹងជំនួយមែនទេម៉ាក់ចា ការស្រស់ស្អាតនេះការឡើងពីខ្លួនឯងមានជំហរទី1រៀបចំខ្លួនមហូបអាហារមហូបអាហារទី1 ចា មហូបអាហារឲ្យសម្រាប់គ្រប់គ្រាន់ ចា ហើយហាត់ប្រាណធ្វើលំហាត់ប្រាណឡើងខ្ញុំស្គាល់ម៉ាស៊ីន relay massage ខ្ញុំបានជាវខ្សែក្រវ៉ាត់មួយកតេលមួយហើយខ្ញុំឡើងម៉ាស៊ីនអញ្ចឹងសុខភាពខ្ញុំសប្តាហ៍ថ្ងៃនេះអត់មានអីទាំងអស់ អត់មានឈឺអីទាំងអស់មកណោះ អត់មានអីទាំងអស់ចាសុខភាពល្អសឹងថាថ្នាំបេះដូងនេះខ្ញុំអត់ហូបក៏បានដែរប៉ុន្តែខ្ញុំព្យាយាមតាមពេទ្យគេឲ្យចោល ចា គឺ ចា ខ្ញុំប្រឡែងក៏បានដែរគឺខ្ញុំញ៉ាំមួយកណាត់ អូ មួយកណាត់ចឹងទៅយើងខ្លាចមានការអីយើងញ៉ាំប្រៃធ្វើទុក ចា ទៅញ៉ាំសគួរទៅមួយខែអស់មកប្រអប់ហើយជា6ដុល្លារណាឆ្នាំខ្ញុំ អូចាហ្នឹងហើយ ចាអញ្ចឹង តែបើតាមសុខភាពម៉ាក់អាចចោលថ្នាំក៏បានដែរ ចោលថ្នាំបានដែរ តែដោយសារម៉ាក់អត់ហ៊ានចោលដោយសារពេទ្យគេណែនាំណាព្រោះដោយសារយើងញ៉ាំមែនទេម៉ាក់ណា She got for you see here. ហ្នឹងហើយ អញ្ចឹងជួយនេះជួយឲ្យបាត់ជ្រួញខ្ញុំបានជាវទៅ ចា នេះគេហៅម៉ាស៊ីន ម៉ាស៊ីនម៉ាស្សាមុខម៉ាស្សាមុខចាហ្នឹងហើយអញ្ចឹងពីមុនម៉ាក់បានទិញជាកាទេកម្ដៅខ្សែក្បាត់មួយហើយបាទណាឥឡូវនេះម៉ាក់បានទិញម៉ាស៊ីនម៉ាស្សាមុខទៅប្រើប្រាស់ទៀតអានេះតាក់ទងជួយសម្រស់យើងបាទណាចាហ្នឹងហើយអញ្ចឹងកូនអរគុណច្រើនណាស់ម៉ាក់ណាអរគុណច្រើនជូនពរឲ្យម៉ាក់មានសម្រស់កាន់តែស្រស់ស្អាតហើយសុខភាពកាន់តែល្អអញ្ចឹងណាម៉ាក់ណាម៉ាក់សំទោសម៉ាក់មានអាយុប៉ុន្មានទេម៉ាក់ ចាខ្ញុំអាយុ70ឆ្នាំ អូ70ឆ្នាំហើយម៉ាក់ប៉ាទាំងអស់គ្នានេះនៅក្មេងមែនទែនអញ្ចឹងមិនថាអាយុច្រើនហើយនៅក្មេងមិនមែនស្រួលទេណាគឺដោយសារតែម៉ាក់ប្រឹងប្រែងព្យាយាមថែទាំសុខភាពមែនទេម៉ាក់តើតងនឹងការញ៉ាំការគេងចាហើយនឹងផលិតផលផ្សេងផ្សេងក៏ម៉ាក់បានប្រើជំនួយដែរអញ្ចឹងហើយបានម៉ាក់ស្អាតហើយសុខភាពល្អអរគុណច្រើនណាម៉ាក់ណាជម្រាបលា។